ការសម្លឹងមើលទៅវិញថាតើប្រទេសមួយហ្នឹងគេមើលបែបម៉េចតើគេថាប្រទេសហ្នឹងគឺជាប្រទេសដែលមានការរីកចម្រើនគឺអាស្រ័យទៅលើអីខ្លះចា៎បាទសូមអរគុណជាបឋមសូមគោរពជម្រាបសួរបងប្អូនដែលនិយមតាមដានកម្មវិធី Fresh Talk ទាំងអស់ជ ිත ីក្រុមហើយជម្រាបសួរបងហើយកញ្ញាផងដែរបាទហើយរីករាយតែនៅបានចូលរួមនៅក្នុងកម្មវិធី Fresh Talk អឺបែបពណ៌ក្នុងសំណួរនេះអឺគឺយើងយើងចង់កាត់សម្គាល់តើធ្វើម៉េច ដែលយើងអាចវិរសម្ដែងថាប្រទេសហ្នឹងរីកចម្រើនឬក៏ມັນរីកចម្រើនខ្ញុំលើកលើកតា3បាទទី1គឺកតាសេដ្ឋកិច្ចកតាសេដ្ឋកិច្ចដោយបងប្អូនជុំជាតិបានដឹងឲ្យថាប្រទេសយើងយើងเติบតឆ្លងកាត់ពីសង្គ្រាមជាង30ឆ្នាំជាសង្គ្រាមហៃហូបផ្ទៃក្នុងហើយសង្គ្រាមនេះវាមិនមែនជាសង្គ្រាមលំលំទៀតគឺ វិជ <the> ាដល់ប লাই ពុយសាសបាទនេះសម្រាប់អ្នកចេះដឹងសឹងអស់ហ្នឹងចា៎ហើយប្រជាជនយើងដែលឆ្លងកាត់ពីសង្គ្រាមនឹងមកក៏មិនមែនបានមកស្រួលទៀតត្រូវឆ្លងកាត់នៅសង្គ្រាមត្រីភីគីចា៎បាទត្រីភីគីគឺមានអាភីគីខ្មៃក្ហមអីចឹងទៅហើយនឹងសាធារណជនគឺច្បាំងគ្នារហូតទើបមានគេថាអ្នក អ្នករដ្ឋបរទេសឆ្នាំរបស់យើងគឺសម្ដេចតេជោនឹងគាត់រៀបចំនៅយុទ្ធសាស្ត្រមួយគេថាយុទ្ធសាស្ត្រ defeat តាមរយៈគោលយុទ្ធសាស្ត្រឆ្នាំហ្នឹងគឺណ៏មានទិសដៅទីក្រុងប៉ារីសឲ្យឈានទៅរកការបញ្ចប់នៅការតវ៉ាសែងសែងរបស់ផ្នែកកម្ពុជាបានបញ្ចប់សង្គ្រាមឆ្នាំ2000ឆ្នាំ1998ចាប់ពីនឹងមកបានសេដ្ឋកិច្ចយើងចាប់ដើមមានការអភិវឌ្ឍយើងអភិវឌ្ឍរហូត ដល់កំណើន7%ក្នុងមួយឆ្នាំដែលគួរឱកាសសម្គាល់ប៉ិនតែធ្លាក់ចុះនៅក្នុងឆ្នាំ2008 2009ហ្នឹងដោយសារវិបត្តិសេដ្ឋកិច្ចស្កល់ប៉ិនក្រោយមកឡើងវិញឡើងវិញហូតទៅឆ្នាំ2019 2021ដល់2021ក៏យើងបានធ្លាក់ចុះដែរដោយសារវិបត្តិសេដ្ឋកិច្ចសកលនឹងវីរុស COVID-19 ហើយប៉ណ្ណេះនៅក្នុងឆ្នាំ2022យើងបានកើនសេដ្ឋកិច្ចវិញគឺ4.8% ដែលឡើងតាមរបាយការណ៍ធនាគារពិភពលោកហ្នឹងគឺឆ្នាំ2023នេះយើងបានកើនដល់5.3%ជាកំណត់ខ្ពស់ហើយគិបិជ្ជៈថាកំហាប់លឿនលះទៀតប៉ុន្តែបើឯកលើយោបល់របស់ធនាគារពិភពលោកហ្នឹងគេបានឲ្យយោបល់ដែរថាទីមួយកម្មាជិៈត្រូវតែពង្រឹងមូលដ្ឋានពុនស្បថ្ងៃយើងឃើញថារដ្ឋាភិបាលយើងគាត់បានពង្រឹងលើប្រព័ន្ធប្រមូលពុនហ្នឹងទៅជា digital ដំណើរទៀត បាទ digital ទំនើបបັນហាប្រព័ន្ធ digital អញ្ចឹងវាអាចមានអំពើពុករលួយមានអីទេហើយទី2គឺការការពាររសារស្ថិរភាពហិរញ្ញវត្ថុហើយឃើញនៅក្នុងប្រទេសកំក្នុងតំបន់អាស៊ានរបស់យើងនេះយើងជាប្រទេសដែលមានសេដ្ឋកិច្ចរមធូរល្អហ៎ហើយបំណុលរបស់យើងនៅក្នុងកម្រិតមួយទៀបបាទបានន័យថាកម្ពុជាអាចនៅមានឱកាសកម្ចីលុយបរទេសដើម្បីបន្តអភិវឌ្ឍប្រទេសខ្លួនតទៅមុខទៀតទី3គឺ អ uh, តិនិកិផលូគេចង់ឲ្យយើងនឹងជំរុញវិស័យសេដ្ឋកិច្ចក្នុងស្រុកតាមរយៈទេຊោទេຊោបើតាមខ្ញុំដឹងបន្ទាប់ពីវិបត្តិ Covid មករដ្ឋាភិបាលតាមរយៈធនិកាអពវត្តចំណបត្តិតែខ្ញុំចាំមិនច្បាស់ទេគឺផ្ដោលនៅហេរៃវិទានដល់អ្នកដែលអពវត្តវិស័យទេຊោទាំងអស់តែម្ដងគឺឲ្យយកការប្រតិបត្តិបំផុសបាទអានេះជាចំណុចដែលដែលខ្ញុំເຄີຍថាអ្នកជំនាញសេដ្ឋកិច្ចយើងក៏ដូចជាការដឹកនាំរបស់រដ្ឋាភិបាលគាត់មានការ មានយុទ្ធសាស្ត្រវិញឆ្ងាយក្នុងការគិតគូរទៅលើការអភិវឌ្ឍវិស័យសេដ្ឋកិច្ចក្នុងស្រុកក្នុងស្រុកបាទហើយទីមួយទៀតមានពាក់ព័ន្ធនឹងការធ្វើដំណើរប៉ះដឹកសន្តិការជាតិជាដើមហើយចំណុចចំក្រោយហ្នឹងដែលទនីគីប្រភពโลกគេឲ្យយល់ហ្នឹងគឺការដោះស្រាយអឧបសគ្គគុដ្ឋកងដូចជាថ្លៃដើមការដឹកជញ្ជូនធមពុលនិងអាញាបានអាជីវកម្មបាទដែលផ្ដល់ឲ្យទៅដូចជាក្រុមហ៊ុនដែលបានមកអភិវឌ្ឍក្នុងប្រទេសកម្ពុជា ទី2គឺកតាសន្តិសុខបាទនេះចប់ពីសេដ្ឋកិច្ចទៅយើងចូលជាយើងកតាសន្តិសុខកតាសន្តិសុខនេះគឺជារឿងចាំបាច់ណាស់សំដេចបានលើកឡើងថានៅក្នុងជំនூបដែលជាមួយពលរដ្ឋអមេរិកកាគឺថាធនធានធ្វើយ៉ាងម៉េចឲ្យបាននៅស្ថិរភាពនយោបាយនិងមីក្រូសេដ្ឋកិច្ចយើងដឹងថាមានស្ថិរភាពនយោបាយទើបមានការអភិវឌ្ឍមានស្ថិរភាពមីក្រូឥរ័យវិធុទើបមានស្ថិរភាពនយោបាយ ដូច្នេះវាដូចជាជើងច្រែងគ្នាប្រសិនបើអត់មានស្ថានភាពនយោបាយល្អទេវាច្បាស់ណាស់មុខជាមិនអាចមានការអភិវឌ្ឍក៏មិនមានការរីកចំល័ងសេដ្ឋកិច្ចដែរបាទនេះយើងតែទៅទទួលស្គាល់ហើយខ្ញុំឧទាហរណ៍ថាដូចជានៅប្រទេសតូនីស៊ីប្រទេសលីប៊ីប្រទេសអ៊ីរ៉ាក់ហើយថ្មីថ្មីនេះអ៊ុយក្រែនជាងឃើញឯងសង្គ្រាមគឺបំផ្លាញហេដ្ឋារចនាសម្ព័ន្ធបំផ្លាញសឹងគ្រប់បែបយ៉ាងចា៎ហើយបើយើងក៏លើកមើលសម័យសង្គមនិយមវិញ គឺថាអឺស្ម័យកុំគឹមវាមិនដូចចម្រើនប៉ុន្តែឆ្លងកាត់ចូលសង្គ្រាមមកយើងបានខាត់បងឲ្យខ្លះការរីកចម្រើនក៏ថយក្រោយហើយហិនហើយស្ទើរទៅទាំងអស់ទាំងអាគារប្រជាជនផ្ទះសំប aign ហេដ្ឋារចនាសម្ព័ន្ធទៅស្ដារឡើងវិញទាំងអស់ហើយខ្ញុំមើលឧទាហរណ៍ប្រទេសដែលប៉ះពាល់ទីទុយចោះដោយសារអសេភិយោបាយរបស់ប្រទេស Venezuela Venezuela ជាប្រទេសអ្នកមានមួយនៅក្នុងឆ្នាំ2001ជាប្រទេសអ្នកមាន ប៉ុន្តែឆ្លងកាត់វិបត្តិអាសេភាពនយោបាយមកលុយអតិផរណាថាលុយហ្នឹងរបស់ប្រទេស Venezuela ហ្នឹងក៏នោះគឺមួយមួយឡើងដល់អា10 10 bully 10 bully ហ្នឹងស្មើ1ដុល្លារឆ្នាំ2013ប៉ុន្តែសារវិបត្តិសេដ្ឋកិច្ចវិបត្តិហេរ៉ាញ់វិបត្តិស្ថិរភាពនយោបាយហ្នឹងមកអឺទារនីកា IMF គេគេគេឃើញថា ឆ្នាំ2017ហ្នឹង Venezuela ហ្នឹងគឺលុយ10000បូលីដូរបាន1ដុល្លារដែរអានេះគឺជាការធ្លាក់ចុះនៅវិបត្តិសេដ្ឋកិច្ចក្នុងប្រទេសដោយសារតែអសស្ថិភាពនយោបាយបាទទី2គឺយើងឃើញថាគេឲ្យតម្លៃដែរទៅលើអតិថិ3សំដោះកតាអបរំកតាអបរំគឺជាកតាចាំបាច់មួយដែរក្នុងការវោហវែងថាប្រទេសហ្នឹងរីកចម្រើនមិនរីកចម្រើនហើយបើមិនមែនតើប្រសិនបើធនធានមនុស្សក្នុងប្រទេស ខ្វះនឹងការអប់រំឬក៏ខ្វះទុនធម៌មនុស្សប្រទេសនោះនឹងមិនអាចរីកចំលងស្ទើរតែគ្រប់វិស័យមកអញ្ចឹងមកនៅលើប្រព្បកโลกប្រទេសដែលគេរីកចំលងមែនទែនដូចជប៉ុនសង្ហបរីប្រទេសអឺប្រទេសស្វីសអឺជឿជឿហៅអ៊ីស្រាអែលនឹងក៏គេផ្ដល់សំខាន់ទៅលើការអវត្តទុនធម៌មនុស្សហើយការអវត្តទុនធម៌មនុស្សវាមានដូចជាទីមួយគោលនយោបាយអប់រំអឺទីពីរគឺបដិវត្តឧស្សាហកម្ម4.0 ឥឡូវមែនតើទៅនៅក្នុងសម័យឥឡូវនេះគឺឈានដល់វិស័យប៉ារវ័ត AI ទៀតបច្ចេកវិទ្យា AI បាទបច្ចេកវិទ្យា AI ទៀតហើយប្រសាទសម្ដេចឯកជោលោករដ្ឋាភិបាលយើងលោកបានបញ្ចេញនៅគោលយុទ្ធសាស្ត្រមួយគឺថាមិនត្រឹមយើងប្រើប្រាស់ប្រព័ន្ធឌីជីថលនេះគឺជាទៅជាប្រព័ន្ធឌីជីថលសេដ្ឋកិច្ចហើយអនាគតទៅខ្ញុំជឿជាក់ថាប្រព័ន្ធឌីជីថលគឺជាបច្ច័យវិជា AI នេះមានសារៈសំខាន់ណាស់សម្រាប់ចរន្តសេដ្ឋកិច្ចសកខ្មែរ ក៏ដូចជាការគ្រប់គ្រងនៅផ្ទៃក្នុងបញ្ញាផ្ទៃក្នុងក៏ដូចជាសន្តិសុខក្នុងសង្គមដែរនៅក្នុងចិនគេអពវត្តខ្លាំងនៅលើវិស័យហ្នឹងវិស័យបច្ចេកវិទ្យា AI ហ្នឹងហើយនឹងធនធានរបស់ហ្នឹងអញ្ចឹងបើផ្អែកលើរបាយការណ៍បើយើងមានការចាររបស់មួយដែរផ្អែកលើរបាយការណ៍ CIA របស់អាមេរិកកាំងក៏ដូចជារបាយការណ៍ទីទីផ្នែកវិភពលោកគេបានរកឃើញថាយុវជនយើងជាង41%ហ្នឹង មានបញ្ហាប្រ ਛ ោមបាទទៅនឹងទេបកសារនឹងជំនាញដែលតម្រូវការវិវត្តនៃប៉ារបវត្តឧស្សាហកម្ម4.0បែរនេថាគាត់អស័យចេះហ៎ឬក៏យើងអាចមានថាព្រួយបារម្ភទៅលើអកក្រកម្មវាថាអត់ចេះអសនេះអកក្រកម្មអត់ចេះប្រាកដប្រព័ន្ធចែកវិជា4.0ហ្នឹងអានេះជាការព្រួយបារម្ភមួយដែរហើយខ្ញុំគិតថាវិជាចំណុចដែលឥឡូវនេះរដ្ឋាភិបាលយើងលោកបានបដលមានយន្តការយុទ្ធសាស្ត្រណាស់ក្រសួងបឋានជាពិសេសក្រសួងអឺ អឺទូទាំងមនីគុំបាទគាត់បកការរំលឹកកម្មវិធីច្រើនមែនតែនគឺដើម្បីធ្វើយ៉ាងណាជំរុញឲ្យយុវជនយើងនោះគាត់ចេះនៅដើរឲ្យទាន់នៅសម័យបច្ចេកវិទ្យា4.0ហ្នឹងបាទអាហ្នឹងខ្ញុំសូមលឹកបបិទ្ធហ្នឹងចាស់បាទអរគុណ